គេសួរអ្នកជំនាញផ្នែកចិត្តសាស្ត្រថាបើមានវិបត្តិផ្លូវចិត្តណាធ្វើម៉េចឲ្យខ្ញុំធូរប៉ុន្តែអត់ប្រើថ្នាំឲ្យខ្ញុំធ្វើម៉េចទៅកុំប្រើថ្នាំធ្វើម៉េចដើម្បីឲ្យខ្ញុំធូរគាត់នឹងប្រាប់ថាមានពីរទី1ហាត់ប្រាណដើរឲ្យកុំនៅស្ទួអើយជីវិតអញមានអស់សង្ឃឹមហើយគ្មានន័យអីទេដេកក្នុងបន្ទប់ងាប់យកបណ្ដោយអត់កើតទេវាបោកយើងឲ្យដេកក្នុងបន្ទប់ហ្មងអាជំងឺហ្នឹងណាតើនេះណាអញ្ចឹងត្រូវតែជំនះដើរហាត់ទៅណាទៅណីឲ្យមានសកម្មភាពទី1ថ្នាំតែអត់អស់លុយហើយអត់ប្រើគីមីហាត់ប្រាណទី2អីគេដឹងហើយទាំងអស់គ្នាញ៉ាំអាហារដែលមានប្រយោជន៍ដល់សុខភាពកុំខ្ចៅពេកកុំលៀសពេកកុំជ្រលក់ពេកកុំត្រាំពេកវានាំឲ្យអីទាំងអស់គ្នាវាប៉ះពាល់វាធ្វើឲ្យស្អីគីមីក្នុងខ្លួននោះវាវល់អស់ទៅរឹតតែមានបញ្ហាហើយនឹងមួយទៀតដែលថ្នាំអត់អស់លុយដែលសម្រាប់អ្នកមានវិបត្តិផ្លូវចិត្តគឺគេងហើយរាល់ថ្ងៃនេះមានវិបត្តិរឿងគេងពីព្រោះយប់ឡើងអានេះត្រាល់ត្រាល់ត្រាល់អត់ដេកអាយុខ្លីហើយ stress depression ហើយរៀនមិនចាំទេហើយភាសាអង់គ្លេសហៅ sensitive ប៉ះលូតប៉ះញើកប៉ះញើកអ៊ុយសម្ពាធណាហើយថៃមិនចឹងបើមួយថ្ងៃមួយថ្ងៃឆ្កើរហូតអត់ដេកចឹងវាសម្ពាធត្រូវហើយវាអត់ហត់អីផងប៉ុន្តែដូចជាធ្ងន់ធ្ងរណាស់អញ្ចឹងពេលយប់ត្រូវអីគេកូនត្រូវអីគេបាត់ទូរស័ព្ទឬក៏ដាក់ឲ្យឆ្ងាយកុំអីគេកូនសំខាន់កុំអីកុំមើលនឹងភ្នែកនេះស្ដាប់អីបានប៉ុន្តែកុំឲ្យមើលតែកាលណាពន្លឺប៉ះនឹងភ្នែកភ្នែកវាប្រាប់ខួរក្បាលថាម៉េចអាពន្លឺពណ៌ខៀវរបស់ទូរស័ព្ទនេះវាប្រាប់ថាកុំអាតន់ដេកនៅថ្ងៃទេអានេះលោកគ្រូមិនមែននិយាយលេងទេណានិយាយមែនទេណាអាហ្នឹងវិទ្យាសាស្ត្រចឹងហ្មងពន្លឺហ្នឹងវាទៅប៉ះភ្នែកភ្នែកទៅប្រាប់ខួរក្បាលថានៅភ្លឺឯងកុំអាដេកតែកុំអាដេកយូរយូរទៅមិនទៅទាំងអស់គ្នាឈឺ10000មុខស្អីក៏ឈឺដែរតណាកាលណាដេកមិនគ្រប់តោះនេះទាំងអស់គ្នាហើយកូនកុំឲ្យមើលឃើញក្នុងប្រព័ន្ធសង្គមឃើញគេចេះគេចោះឲ្យយើងវាតូចចិត្តអត់ចិត្តអានឹងរឿងជីវិតគេបនគេគេល្អជាងយើងរឿងខ្ញុំខ្ញុំចាប់ផ្ដើមពីកន្លែងខ្ញុំឈរខ្ញុំឈរណាខ្ញុំដើរចេញពីនឹងទៅគេឈរតាណាគេដើរចេញពីគេខ្សែជីវិតម្នាក់ម្នាក់ខុសគ្នាអនុមោទនា។